بسم الله الرحمن الرحيم الحمد لله الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته بمب الإسلام تقاحتي سرلين خير رمضان ដែលទើបតែកន្លងផុតពីយើងទៅនេះគឺជាខែដែលមានបរិកត្តនឹងរ៉ហ្មាត់ពីអល់ឡោះហ៊ូស៊ុបហានវ៉តាឡាជាខែដែលអល់ឡោះបានលើកតម្កើងជាងគេក៏ប៉ុន្តែសម្រាប់អ្នកមូស្លីមដែលបានកន្លងផុតទៅហើយសម្រាប់ខែដ៏មានប្រពៃនេះគឺមិនអាចជួបវិញបាននោះទេក៏ប៉ុន្តែអល់ឡោះហ៊ូស៊ុបហានវ៉តាឡាបានជំរុញដល់បរិស័ទអ៊ីស្លាមដែលទ្រង់ស្រឡាញ់និងពេញចិត្តគឺមិនត្រូវបញ្ចប់ការធ្វើអ៊ីបាដាត់ត្រឹមតែខែរ៉ម៉ាដាននោះទេព្រោះបុគ្គលម្នាក់ម្នាក់គឺត្រូវការក្តីមេត្តាពីអល់ឡោះជាម្ចាស់ត្រូវការផលបុណ្យដូច្នេះប្រសិនបើយើងនៅតែត្រូវការផលបុណ្យពីអល់ឡោះជាម្ចាស់ក៏ទង្វើដែលអល់ឡោះជាម្ចាស់ដាក់មកក៏ត្រូវតែបន្តធ្វើព្រោះពិតមែនតែខែរ៉ម៉ាដានបានកន្លងផុតទៅក៏ប៉ុន្តែយើងនៅមានអ៊ីបាដាត់ច្រើនណាស់ដែលត្រូវធ្វើបន្តបន្តទៅទៀតខែរ៉ម៉ាដានពិតមែនជាកន្លងផុតទៅហើយវាជាកាតព្វកិច្ចក៏ប៉ុន្តែយើងនៅមានការបួសសុណាតផ្សេងៗក៏ជាលក្ខណៈនៃការបួសហើយអល់ឡោះជាម្ចាស់ផ្ដល់ផលឲ្យប៉ុន្តែគ្រាន់តែវាមិនមែនជាលក្ខណៈកាតព្វកិច្ចតែប៉ុណ្ណោះឯងដោយដែលយើងកំពុងតែនៅសប្ដាហ៍នេះគឺស្ថិតនៅក្នុងខែសាវ៉ាលដែលច្បាប់ដល់អល់ឡោះជាម្ចាស់ដាក់ច្បាប់មកគឺអនុញ្ញាតឲ្យអ្នកមូស្លីមបួសសុណាត6ថ្ងៃក្នុងខែសាវ៉ាលដើម្បីជាការបង្គ្រប់ក្នុងរយៈពេល1ឆ្នាំមានន័យថាខែរ៉ម៉ាដានពីខែរ៉ម៉ាដានគឺមានតម្លៃស្មើនឹង10ខែដែលឡែក6ថ្ងៃនៅក្នុងខែសាវ៉ាលនេះគឺមានតម្លៃស្មើនឹង2ខែទៀតអញ្ចឹងមានន័យថាមានរយៈពេល12ខែក្នុង1ឆ្នាំពេញតែម្ដងដោយដែលនប៊ីយើងមូហាំមាត់ស៊ុលឡាហ៍សាឡាមឡាហ៍បានបញ្ជាក់ថាមន្សោមរ៉ម៉ាដានស៊ុមម៉ាត់ស្បាហូសិតមិនសាវ៉ាលកានាកសយាមិដហរីមានន័យថាបុគ្គលណាហើយដែលបានបួសក្នុងខែរ៉ម៉ាដានចប់ហើយបន្ទាប់មកគាត់បានបន្តបន្តពីខែរ៉ម៉ាដាននេះនៅ6ថ្ងៃទៀតក្នុងខែសាវ៉ាលគឺព្រះបានដូចជាការបួសមួយឆ្នាំពេញចេញនេះជាការបកស្រាយរបស់ឧលាម៉ាបញ្ជាក់ថាការបួស6ថ្ងៃនេះគឺស្មើនឹង2ខែជាងក្នុងខែរ៉ម៉ាដានមួយស្មើនឹង10ខែគឺស្មើនឹងមួយឆ្នាំពេញតែម្ដងហើយវាជាផលបុណ្យមួយដែលអល់ឡោះជាម្ចាស់បានផ្ដល់ឲ្យពួកតម្លៃខ្ពស់ណាស់6ថ្ងៃគឺផលបុណ្យស្មើនឹង2ខែគឺធំធេងណាស់ដែលអ្នកអ៊ីស្លាមទាំងអស់ដែលបានបំពេញកាតព្វកិច្ចខែរ៉ម៉ាដានហើយមិនក៏វៃឲ្យខែសាវ៉ាលនេះរំលងព្រោះ6ខែ6ថ្ងៃនេះគឺកាតព្វកិច្ចសម្រាប់តែក្នុងខែសាវ៉ាលតែប៉ុណ្ណោះឯងប៉ុន្តែបើខែសាវ៉ាលរំលងទៅទៀតគឺមិនអាចបំពេញ6ថ្ងៃនេះបានទេដូចគ្នាដែរអល់ឡោះស៊ុបហានតាឡាទ្រង់ចង់ឃើញខ្ញុំរបស់ទ្រង់ប្រតិបត្តិជាប្រចាំមិនមែនមានន័យថាខែរ៉ម៉ាដានជាខែដែលប្រឹងប្រែងធ្វើអ៊ីបាដាតខុសពីខែដទៃប៉ុន្តែផុតពីខែរ៉ម៉ាដានហាក់បីដូចជាអ៊ីបាដាតនោះគឺមិនមែនជាកាតព្វកិច្ចរបស់ខ្លួនឬក៏ប្រការសុណាតនោះមិនមែនជាប្រការដែលអល់ឡោះប្រោតផលឲ្យគឺអល់ឡោះមិនចង់បានដូចនេះទេគឺចង់ឲ្យបរិស័ទអ៊ីស្លាមក្រោយពីកតាបកិច្ចមួយហើយត្រូវមើលកតាបកិច្ចណាឬក៏សុណាតណាដែលអល់ឡោះជាម្ចាស់បានដាក់មកគឺត្រូវធ្វើបន្តចឹងការបួសនេះក្រោយពីក្នុងខែរ៉ម៉ាដានដែលជាកតាបកិច្ចយើងមានការបួស6ថ្ងៃក្នុងខែសាវ៉ាលក
ក៏ដូចជាការបួសប្រចាំសប្តាហ៍គឺថ្ងៃច័ន្ទនិងថ្ងៃព្រហស្បតិ៍ដូចគ្នាដែរគឺការបួសប្រចាំខែគឺថ្ងៃទី13 14និង15គេឲ្យឈ្មោះថាថ្ងៃសគឺថ្ងៃដែលព្រះអាទិត្យចង់ពេញណាព្រះច័ន្ទវាចង់ពេញបរមីគឺថ្ងៃទី13កើត14កើតនិង15កើតប្រចាំខែអញ្ចឹងមានន័យថាយើងមានការធ្វើអ៊ីបាដាតនេះជាប្រចាំយើងមើលទៅលើប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសុសឡាមដែលលោកជំរុញឲ្យបរិស័ទរបស់អ៊ីស្លាមនេះគឺការរក្សាការធ្វើអ៊ីបាដាតនេះជាប្រចាំគឺមិនមែនមានន័យថាធ្វើដាច់ឬក៏ត្រូវនឹកឃើញធ្វើនឹកឃើញឈប់គឺមិនមែនជាអ្វីដែលជាការចង់បានរបស់អល់ឡោះជាម្ចាស់និងរ៉ាសូលរបស់ទ្រង់គឺនប៊ីយើងមូហាម៉ាឌុនសុសឡាមទេរ៉ាសូលឡោះសុសឡាមបានបញ្ជាក់នៅក្នុងហាឌីសមួយថាយ៉ាអាយូហានណាសخذوا من أعمالكم ما تطيقون فإن الله لا يمل حتى تملوا وإن أحب الأعمال إلى الله ما دام عليه صاحبه وإن قل من ថាអោមនុស្សលោកទាំងឡាយចូលពួកអ្នកប្រឹងប្រែងធ្វើអ៊ីបាដាតរបស់អ្នកតាមលទ្ធភាពដែលអ្នកអាចធ្វើទៅបានប្រកាសណាស់អល់ឡោះជាម្ចាស់ទ្រង់មិនធុញទ្រាន់ទេសូមបីតែពួកអ្នកធុញទ្រាន់ក៏ដោយក៏អល់ឡោះមិនធុញទ្រាន់ដែរហើយទង្វើដែលល្អអាម៉ាល់ដែលល្អសម្រាប់អល់ឡោះជាម្ចាស់គឺអ្នកដែលប្រតិបត្តិអាម៉ាល់នោះគាត់ធ្វើជាប្រចាំសូមបីតែតិចក៏ដោយនេះគឺជាប្រសាសន៍របស់នប៊ីយើងមូហាម៉ាឌុនសុសឡាមបង្ហាញពីអ្វីដែលអល់ឡោះស្រឡាញ់អញ្ចឹងយើងធ្វើកាតព្វកិច្ចបុណ្យរបស់យើងយើងចប់ហើយរ៉មឌានប៉ុន្តែយើងត្រូវការផលបុណ្យពីការបុណ្យនេះចឹងតាមរយៈការបួសសុណាត់ផ្សេងផ្សេងដែលមាននៅក្នុងសុណាត់របស់រ៉ាសូលឡោះសាឡាមគឺកប3អ្នកបរិស័ទនេះអ៊ីស្លាមគឺកប3រក្សាវាទោះបីតិចក៏ដោយត្រូវតែធ្វើត្រូវតែរក្សាវានេះគឺជាអ្វីដែលនប៊ីយើងមូហាម៉ាត់សាឡាមបានបញ្ជាក់ប្រាប់មានហេតុមួយទៀតរ៉ាសូលឡោះសាឡាមត្រូវបានគេសួរអំពីទង្វើអីដែលល្អក្នុងពេលដែលស្ទីអេសាគាត់បានលើកឡើងថានប៊ីត្រូវបានគេសួរថាអៃយុលអាម៉ាលីអាហាប៊ូអ៊ីលឡោះគឺសួររ៉ាសូលឡោះគឺសួរនប៊ីយើងមូហាម៉ាត់សាឡាមថាតើទង្វើណាដែលជាទង្វើដែលជាទីគាប់ចិត្តចំពោះអល់ឡោះជាម្ចាស់ជាងគេនោះក៏ឡារ៉ាសូលឡោះបានឆ្លើយថាអដវ៉ាមូហាវ៉ាអិនកុលឡាគឺទង្វើដែលបុគ្គលដែលជាអ្នកប្រព្រឹត្តនេះគឺប្រព្រឹត្តជាប្រចាំសូម្បីតែតិចក៏ដោយតែអត់បោះបង់ទេចឹងតាមរយៈហាឌីសទី1និងហាឌីសទី2នេះបង្ហាញប្រាប់ថាវាពាក់ព័ន្ធនឹងការធ្វើបន្តហើយរក្សាការធ្វើបន្តនឹងជារៀងរហូតដូចជាយើងធ្លាប់បានរំលឹកគ្នាក៏ដូចជាទួនបានរំលឹកគ្នាជាពិសេសគឺវាជាលក្ខណៈច្បាប់តែម្ដងក្នុងខែរ៉ាម៉ាឌនប្រឹងប្រែងសន្តិកោះឲ្យបានច្រើនក្នុងខែរ៉ាម៉ាឌនហ្ស៊ីគីរឲ្យបានច្រើនក្នុងខែរ៉ាម៉ាឌនសូត្រកូរ៉ានឲ្យបានច្រើនក្នុងខែរ៉ាម៉ាឌនធ្វើអេបេផ្សេងផ្សេងឲ្យបានច្រើនជាងដូចគ្នាដែរក្រៅពីខែរ៉ាម៉ាឌនក៏យើងត្រូវរក្សាអ៊ីបាដាតនេះទោះបីតិចក្តីច្រើនក្តីឧទាហរណ៍ថាខែរ៉ាម៉ាឌនយើងទម្លាប់សន្តិកោះបានច្រើនអัลฮัมดุลิลลาห์ប៉ុន្តែបន្ទាប់ពីខែរ៉ាម៉ាឌនយើងរក្សាការសន្តិកោះនេះតាមលទ្ធភាពដែលយើងអាចធ្វើបានតិចក្តីច្រើនក្តីសូត្រកូរ៉ានក៏ដូចគ្នាដែរខែរ៉ាម៉ាឌនយើងបង្កើនការសូត្រកូរ៉ានតែក្រោយពីខែរ៉ាម៉ាឌនក៏នៅមានតម្លៃកូរ៉ាននៅតែមានតម្លៃរហូតអញ្ចឹងយើងរក្សាការសូត្រជាប្រចាំតិចក្តីច្រើនក្តីនេះគឺមានន័យថាដូចនេះដែលអ្វីដែលនប៊ីបញ្ជាក់ប្រាប់ថាជាទង្វើដែលអល់ឡោះស្រឡាញ់គឺទង្វើដែលរក្សាការខ្ជាប់ខ្ជួននេះឯងយើងមើលអ្វីដែលរ៉ាសូលឡោះសាឡាមបានបញ្ជាក់អំពីហាឌីសគុតស៊ី1អំពីការឲ្យតម្លៃបន្ទាប់ពីប្រកាសវយិបគឺអល់ឡោះជាម្ចាស់ឲ្យតម្លៃទៅប្រកាសស៊ុនណាត់ដោយនៅក្នុងប្រសាសន៍របស់នប៊ីដែលលោកបញ្ជាក់ថាអល់ឡោះជាម្ចាស់បានមានបន្ទូលថា
وما تقرب إلي عبدي بشيء أحب إلي مما افترضت عليه ولا يزال عبدي يتقرب إلي بالنوافل حتى أحبه មានន័យថារាល់អ៊ីបាដាតអ្វីមួយក៏ដោយគ្មានអ៊ីបាដាតណាមួយដែលជាទីស្រឡាញ់សម្រាប់យើងជាងអ្វីដែលយើងដាក់កាតព្វកិច្ចឲ្យនោះទេមានន័យថារាល់អ៊ីបាដាតដែលអល់ឡោះស្រឡាញ់ជាងគេគឺបុគ្គលដែលបំពេញកាតព្វកិច្ចដែលអល់ឡោះដាក់ឲ្យអល់ឡោះប្រាប់ថាយើងដាក់ឲ្យបុគ្គលនោះបុគ្គលនោះបំពេញនេះហើយជាទីស្រឡាញ់របស់អល់ឡោះបន្ទាប់ពីនឹងមកទៀតវ៉ាឡាយ៉ាហ្សាលូអាប់ឌូគឺបណ្ណាបំរើរបស់យើងគឺនៅតែជាអ្នកដែលធ្វើអ៊ីបាដាតប៉ុន្តែអ៊ីបាដាតមួយគឺឲ្យឈ្មោះអ៊ីបាដាតណាវ៉ាហ្វិលគឺអ៊ីបាដាតជាប្រការមួយស៊ុនណាត់បន្តបន្សំរហូតដល់យើងស្រឡាញ់គេអញ្ចឹងមានន័យថាអល់ឡោះបានបញ្ជាក់នៅក្នុងហាឌីសគុតស៊ីនេះគឺបន្ទាប់ពីអ៊ីបាដាតដែលជាកតាបកិច្ចដែលជាទីស្រឡាញ់ព្រោះនេះជាកតាបកិច្ចដែលអល់ឡោះដាក់មកវាយិបបុគ្គលម្នាក់ៗត្រូវតែធ្វើប៉ុន្តែបន្ទាប់ពីនោះមកគឺបុគ្គលណាហើយដែលប្រឹងប្រែងធ្វើប្រការណាហើយដែលជាប្រការបន្តបន្សំប៉ុន្តែមាននៅក្នុងច្បាប់របស់អល់ឡោះជាម្ចាស់នោះគឺជាទង្វើដែលនាំមកអល់ឡោះជាម្ចាស់ស្រឡាញ់ចឹងដូចគ្នាដូចរំលឹកខាងដើមថាយើងបញ្ចប់ហើយខែរ៉ាម៉ាដានប៉ុន្តែយើងនៅបួនបួសសុណាតផ្សេងផ្សេងដែលជាពិសេសនៅក្នុងខែសាវ៉ាលនេះគឺការបួស6ថ្ងៃនៅក្នុងសាវ៉ាលឥឡូវចូលដល់ថ្ងៃទី2ហើយប៉ុន្តែមិនមែនមានន័យថាចាំបាច់ត្រូវតែបួស6ថ្ងៃនេះជាប់ជាមួយនឹងខែរ៉ាម៉ាដានតែម្ដងគឺអត់មានន័យដូចនេះទេប្រសិនបើយើងធ្វើបានដូចនេះជាការមួយដែលល្អហើយប៉ុន្តែប្រសិនបើយើងធ្វើមិនបានទេចាំមានសុខភាពល្អដកឃ្លាបន្តិចទៅតែធ្វើយ៉ាងណាក៏ដោយកុំឲ្យផុតខែសាវ៉ាលហើយមិនទាន់បានបំពេញ6ថ្ងៃបើមិនដូច្នេះគឺខាតបងហើយចុះឧទាហរណ៍ថាមួយថ្ងៃពីរថ្ងៃទៀតមានកម្លាំងឡើងវិញគឺបួសទៅបួសមួយថ្ងៃពីរថ្ងៃរំលងទៅបួសទៀតឬក៏អាចបួសបន្តចប់រហូតតែម្ដងអាល់ហាំឌុលឡាហ៍នេះជាការប្រសើរយើងសង្កេតឃើញថាពុទ្ធឥស្លាមរបស់យើងមួយចំនួនគឺក្រោយពីថ្ងៃរយ៉ាបញ្ចប់ខែរ៉ាម៉ាដានហើយនេះគឺតែងតែបួសភ្ជាប់តែម្ដងដោយសារគាត់គិតថាទម្លាប់ខែរ៉ាម៉ាដានមួយខែហើយអញ្ចឹងមានន័យថាសុខភាពរបស់គាត់គឺវារត់វាដឹងហើយអញ្ចឹងវាអាចថាកុំដកឃ្លាឆ្ងាយគាត់សុខភាពល្អហើយគាត់បន្តអាហ្នឹងក៏ជាការល្អ6ថ្ងៃគឺចប់គាត់បានតម្លៃបួសស្មើនឹងមួយឆ្នាំតែម្ដងដូច្នេះអ្វីដែលជាការដាស់តឿនរបស់ច្បាប់សាសនាអ៊ីស្លាមដល់ពិតប្រាកដគឺចង់ឲ្យបរិស័ទអ៊ីស្លាមនេះទទួលបានផលបុណ្យពីអល់ឡោះតែប៉ុណ្ណោះមិនមែនជាការដាក់គំនាបទេព្រោះយើងដឹងហើយថាតម្លៃនៃអ៊ីបាដាតដែលយើងធ្វើតិចតួចដែលអល់ឡោះដាក់មកនេះបើគិតពីសូរគររបស់អល់ឡោះជាម្ចាស់ហើយវាជាដែនជាទីអមតៈគឺមិនអាចដូរបានទេមានន័យថាយកតម្លៃផលបុណ្យនៃការធ្វើអ៊ីបាដាតតិចតួចនេះបើប្រៀបធៀបជាមួយនឹងតម្លៃសូរគរគឺបុគ្គលម្នាក់មិនអាចចូលបានទេក៏ប៉ុន្តែបុគ្គលណាហើយដែលប្រព្រឹត្តប្រតិបត្តិនៅអ្វីដែលអល់ឡោះបង្គាប់ប្រាទាំងប្រការវាយិបត្រូវបំពេញឲ្យបានគ្រប់ជ្រុងជ្រោយហើយថែមទាំងបកាសុណាទៀតអញ្ចឹងតាមរយៈរហ្មតរបស់អល់ឡោះក្តីមេត្តារបស់អល់ឡោះអល់ឡោះអាចឲ្យចូលបានសុរគររបស់អល់ឡោះពិតមែនតែវាមានតម្លៃខ្ពស់ប៉ុន្តែតាមរយៈកតាបកិច្ចដែលគាត់បានបំពេញហើយថែមជាមួយនឹងបកាសុណាផ្សេងៗទៀតដែលមាននៅក្នុងច្បាប់គឺអល់ឡោះតាមក្តីមេត្តារបស់អល់ឡោះអល់ឡោះឲ្យអនុញ្ញាតឲ្យយើងចូលសុរគរបានដូច្នេះទាំងអស់នេះហើយដែលយើងត្រូវសន្សំយើងត្រូវសន្សំដើម្បីអីដើម្បីទទួលបានផលបុណ្យពីអល់ឡោះជាម្ចាស់យើងក៏ដឹងដែរថាក្នុងខែរ៉ាម៉ាដានដែលជាខែដែលល្អណាស់ណាមួយក៏ចង់ជួបខែរ៉ាម៉ាដានណាស់ណាមួយក៏ចង់បានផលពីបែបខែរ៉ាម៉ាដានដែរប៉ុន្តែមានបងប្អូនរបស់យើងប្រមាណអ្នកហើយដែលស្លាប់នៅក្នុងខែរ៉ាម៉ាដានมันអាចបំពេញបួសខែរ៉ាម៉ាដានបាននេះគឺជាការសោកស្ដាយប៉ុន្តែក៏ដរឡោះចឹងសម្រាប់ការដាស់តឿនសម្រាប់អ្នកដែលនៅមានជីវិតនេះគឺជាពេលវេលាដែលយើងមិនអាចគិតបានថាងពេលខាងមុខចាំធ្វើអ៊ីបាដាត
ឥឡូវនេះនៅមានសុខភាពល្អមិនអាចថាដូចនេះទេពោះសេចក្តីស្លាប់នៅតែក្រឡឹងយើងជារៀងរហូតពេលណាពេលវេលាកន្លងផុត1នាទីមានន័យថាអាយុជីវិតរបស់យើងគឺអល់ឡោះដក1នាទីហើយពេលណាដែលជីវិតរបស់យើងរស់បានមួយថ្ងៃមានន័យថាអល់ឡោះដកជីវិតយើងមួយថ្ងៃអញ្ចឹងវាខើចបន្តិចម្ដងបន្តិចម្ដងតែសម័យខ្លួនបុគ្គលម្នាក់ម្នាក់មិនអាចណាមួយដឹងថាជីវិតរបស់យើងត្រឹមណាទេតែវាខើចហើយវាប្រកាសជាខើចហើយគឺមានតែអល់ឡោះទេដែលជាអ្នកដឹងដូច្នេះអ្វីដែលជាការល្អបំផុតសម្រាប់បុគ្គលម្នាក់ម្នាក់គឺយើងត្រៀមទោះបីអល់ឡោះកំណត់យើងថ្ងៃណាក៏ដោយម៉ោងណាក៏ដោយតែយើងមានដើមទុនរបស់យើងតាមរយៈអ៊ីបាដាដែលយើងធ្វើផលបុណ្យដែលយើងបានយើងចាត់ទុកថាវាជាដើមទុនមួយសំខាន់របស់យើងឲ្យតែយើងមានដើមទុនទោះបីអល់ឡោះយកយើងទៅថ្ងៃណាក៏យើងមានដើមទុនរបស់ស្រេចដែរប៉ុន្តែសម្រាប់បុគ្គលដែលជាពុះមួយស្លាប់របស់យើងដែលគាត់ធ្វេសប្រហែសនោះគឺជាការព្រួយបារម្ភជាការព្រួយបារម្ភដូច្នេះយើងសូមព្រះអល់ឡោះសុបហានតាឡាសូមឲ្យយើងបានអាយុវែងសូមព្រះអល់ឡោះជាម្ចាស់ឲ្យយើងរួចបលើផ្សេងផ្សេងអល់ឡោះដកយើងបលើចេញហើយសូមព្រះអល់ឡោះជាម្ចាស់ឲ្យយើងបានទន់នៅក្នុងខែរ៉ូម៉ាដានខាងមុខទៀតសម្រាប់ការបួសហើយសូមព្រះអល់ឡោះឲ្យយើងសុខភាពល្អដើម្បីធ្វើអ៊ីបាដាផ្សេងផ្សេងនៃយកតាបកិច្ចហើយដល់សូឡាណាប៊ីជីណាមូហាំមឌីវ៉ាអាលាអាលីវ៉ាសាប៊ីជម៉ាអ៊ីនអស្សាឡាមូអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតុ